ត្ត4ដែលជាប់សមុទ្រហើយមានខេត្ត2ដែលមានបងប្អូនអាជីវករលក់ oyster ច្រើនណាស់ណាបាទនោះគឺខេត្តកំពតហើយនិងខេត្តកែបហើយបងប្អូនដែលធ្វើដំណើរឆ្លងកាត់ផ្លូវជាតិលេខ3ណាបាទពីកំពតទៅវរិញពីវរិញមកកំពតហ្នឹងតើបានទិញ oyster ញ៉ាំនៅបើសិនជានៅទេខ្ញុំសូមណែនាំទីតាំងនេះមួយដោយសារតែទីតាំងនេះ oyster ស្រស់ស្រស់ទើបតែលើកពីទូកថ្មីថ្មីណាហើយបើនិយាយពីតម្លៃវិញគឺសមរម្យមែនតើបាទមានមួយគ្រាប់300មួយគ្រាប់500បាទបើសិនជាបងប្អូនចង់ទិញអីគឺអាចកម្ម៉ង់គាត់បានបាទទីតាំងគឺស្ថិតនៅក្នុងភូមិព្រៃអំពិលណាបាទគឺនៅខេត្តកំពតយើងនឹងទេមានតែ30000ក៏អាចទិញបានដែរត្រឹម100គ្រាប់ណាហើយបើនិយាយពី oyster វិញគឺស្រស់ស្រស់ហើយអ្នកទាំងអស់គ្នាបាទហើយជាពិសេសគឺទឹកត្រីគាត់តែម្ដងបាទគឺគាត់បុកមកគឺមានរសជាតិឆ្ងាញ់ស៊ីជាមួយនឹង oyster ណាដាក់ខ្ទឹមនឹងធំធាត់បន្តិចមកមានជាក់ជាក់មកកំប៉ុងណាបាទជាតិខ្លាំងណាស់អ្នកទាំងអស់គ្នាហើយ oyster វិញមាននឹង oyster របស់ខ្មែរនិង oyster របស់ប្រទេសជិតខាងណាបងប្អូនចង់បានមួយណាក៏បានដែរហើយសម្រាប់ oyster ខ្មែរយើងវិញសាច់មិនសូវជាធំប្រហែលទេហើយបើ oyster របស់ប្រទេសជិតខាងវិញគឺមិនបាច់ចាំនិយាយទេសាច់គឺមិនចាញ់គេហ្មងសាច់ឡើងទៅលុកលុកតែម្ដងគឺខ្ជូចមែនទែនគ្រាន់តែឃើញក៏ស្រក់ទឹកមាត់ដែរហើយបើសិនជាបងប្អូនចង់បាន oyster ធម្មជាតិ oyster ដែលរកបានពីបងប្អូនខ្មែរយើងណាបងប្អូនអាចកម្ម៉ង់ពួកគាត់បានធានាថាសុទ្ធ100%តែម្ដងហើយបើនិយាយពីការរក oyster វិញបងប្អូនហើយគឺប្រឈមនឹងគ្រោះថ្នាក់មែនទែនទម្រាំតែបានលក់ឲ្យបងប្អូនយកទៅហូបណាគឺឆ្លងកាត់ច្រើនដំណាក់កាលមែនទែនគឺតម្រូវឲ្យបងប្អូនដែលរកនឹងត្រូវពាក់អុកស៊ីសែនជ្រមុជទឹកស្វែងរកនៅបាតសមុទ្រណាហើយទម្រាំតែរកឃើញកន្លែងដែលវានៅមួយមួយហ្នឹងគឺមិនងាយទេបងប្អូនហើយគឺពិបាកមែនទែនហើយប្រឈមនឹងគ្រោះថ្នាក់ទៀតហើយបងប្អូនយល់យ៉ាងណាដែរនៅពេលដែលបានដឹងពីការរក oyster ណាគិតថាងាយស្រួលទេសម្រាប់ការរក oyster ណាបាទបើសិនជាគិតថាពិបាកសូមបងប្អូនទាំងអស់គ្នាជួយទិញគាត់ផងដោយសារតែ oyster ឥឡូវគឺពិបាករកមែនទែនពិបាករកហើយគឺមិនសូវមានទីផ្សារទៀតសម្រាប់បងប្អូនដែលចង់មកទិញ oyster ផ្ទាល់បាទទាក់ទងនឹងទីតាំងគឺស្ថិតនៅក្នុងភូមិព្រែកអំពិលឃុំកោះតូចក្រុងបូកគោខេត្តកំពតបាទទាក់ទងទៅនឹងការធ្វើដំណើរគឺបងប្អូនធ្វើដំណើរពីក្រុងកំពតមកបាទមកលិចបាទផ្លូវជាតិលេខ3បាទពីកំពតមកវរិញហ្នឹងបងប្អូនមកដល់ភូមិព្រែកអំពិលនឹងឃើញហើយគឺបងខាងអាជីវករហ្នឹងគឺលក់ច្រើនមែនទែនទាក់ទងទៅនឹងភូមិព្រែកអំពិលណាគឺនៅសាងខាងផ្លូវតែម្ដងបងប្អូនមកដល់ហ្នឹងគឺឃើញហើយវីដេអូនេះគឺមានតែប៉ុណ្ណឹងទេសូមបងប្អូនជួយចែករំលែកម្នាក់មួយផងបាទអរគុណច្រើន។